សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបធ្វើត្រីចំហុយជាមួយមីស៊ូហ្នឹងហើយចាតែក្នុងហ្នឹងគ្រឿងផ្សំមានដូចជាត្រីដំរីមីស៊ូខ្ទឹមសៀងស្លឹកខ្ទឹមអំបិលប៊ីចេងស្ករម្រេចទឹកស៊ីអ៊ីវហើយនឹងស្លឹកជាកដុលនេះស្លឹកជាកដុលហើយនឹងបកាក្រៀមចាតោះយើងអីមើលជនទាំងអស់គ្នាដល់សម្រាប់ត្រីវិញយើងយកវាមកយើងធ្វើឲ្យលាងទឹកស្អាតយើងយកមកឆូតតិចទៅដើម្បីឲ្យពេលដែលយើងហុយទៅវាចូលជាតិណាចានេះឆូតមកអានោះគេហៅត្រីដំរីបងប្អូនចាជាដំបូងយើងត្រូវយកមីស៊ូនេះទៅត្រាំទឹកហើយជាកណ្ដុរនេះក៏ត្រូវយើងត្រាំទឹកដែរដើម្បីវារីកចាហើយបកាក្រៀមវាក៏យើងត្រាំទឹកដែរចាហើយមីស៊ូនេះយើងកាត់ពីខ្លីមកនេះហើយយើងដាក់បានចូលហើយយើងដាក់ចូលតិចនេះមើលចានេះប៊ីចេងបងប្អូនប៊ីចេងអានទៅអីណាចាប៊ីចេងដាក់ពីលើត្រីដែលយើងបានរៀបទុកហើយណាចាំបងអូននេះត្រីជាងគាត់យកអាហ្នឹងយើងបដូរលើវាមកបានមកយើងហុយចានេះទឹកដែលយើងនេះមាក់មកឆ្នាំងហើយយើងទៅយើងរៀបហើយនេះមកចាចូលក្នុងឆ្នាំងមកហើយយើងឲ្យវាចំហុយទៅណានេះចាវាហើយជា20នាទីយើងបើវាមកវិញបងប្អូននេះត្រីចំហុយយើងចាបានព្រុស10នាទីហើយចាឥឡូវប្រហែលជា5នាទីទៀតចាំយើងដាក់វាចុះណាចាទីត្រីចំហុយមីស៊ូយើងបានឆ្អិនហើយបងប្អូននេះត្រីតោមីស៊ូចាអរគុណតាមដានវីដេអូដែលខ្ញុំបានបង្រៀនបងប្អូនណាចាបើពេញចិត្តវីដេអូដែលខ្ញុំបានធ្វើហ្នឹងបងប្អូនជួយចុច like share និង subscribe ផងណាអរគុណបាយបាយ